กระดาวแป้งตัวเวียนในโต๊ะปันไตกระดาวเป็นทุ่มปันไตดอกเปียกระดาวประกันมีปันน้ำก็กระดาวโต้ได้ตัวตับปันนี้ก็กระดาวเวียนในตะโต้จ้ะมาตามยมลื้อทากระดาวลูกระดาวไอ้เด็กทาทอมทอมนั่งวิ่งอาจจะมีนผมมัดอันนี้ยมกรันตะลือกิท้ายนะโอ้ยยังไงมาตามยังนี่แบบได้มีนเตะให้มันเนี่ยลามไอ้กดเวียสอาตัดมีนเคยมีนไอ้เตะจ้ะให้เจ้าลูกเรียงเวียเขาเขี่ยมาเยอะบองกระดาวสไลกระดาวลูปัตตาวิมันไอ้เขาเขี่ยเตะกรันตะทาบกระดาวสไลกดให้เบียร์มีนระดับกาเปรียบจังนะเมื่อเลยสมเพลในบ่มอนมาหายมั้ยอ้าโอ้ยโดยมวนยังไงบ่มอนเนี่ยบ่าโดยมวนใส่เลยชมพลุติดชันโดยมวนใส่จังใส่ชงเงินเหมือนเดิมนะบ่มอนหรอกที่ชงเงินไหมนะជំរាបសួរបងប្អូនអ្នកទស្សនាទាំងអស់គ្នាទាំងអស់គ្នាដែលកំពុងតាមដានទស្សនានៅលើផេករំដួលធីវីជាទីគោរពរាប់អានខណៈនេះខ្ញុំកំពុងតែឈរនៅកំណាត់ផ្លូវជាតិលេខ5នៅក្នុងភូមិកូនខ្លុងឃុំព្រៃតូចស្រុកមោងឫស្សីខេត្តបាត់ដំបងថ្ងៃនេះថាធ្វើដំណើរតាមផ្លូវជាតិលេខ5នឹងចូលទៅទីរួមខេត្តបាត់ដំបងដើម្បីផ្តិតយកនៅទស្សនភាពថ្មីថ្មីសម្រាប់បងប្អូនប្រិយមិត្តតាមដានទស្សនារំដួលធីវីទាំងអស់គ្នាផ្លែកអារម្មណ៍ប៉ុន្តែធ្វើដំណើរតាមផ្លូវជាតិលេខ5មកដល់តំបន់ខាងលើនេះឃើញហូរហែបងប្អូនទាំងខាងឆ្វេងដៃខាងស្ដាំដៃឃើញបងប្អូនប្រជាពលរដ្ឋរបស់យើងគាត់ដាក់ចក្រានតាមមុខផ្ទះមួយមួយប្រឡេយហូរហែដោយបងប្អូនមើលខាងក្រោយខ្នងខ្ញុំទៅនោះបានឃើញទេហើយក៏លេចមើលទៅក្ហមអីអញ្ចេះតលាក់តែកញ្ចក់ឡានបន្តិចទេគឺក្លិនឈ្ងុយពីតាមមុខផ្ទះមួយមួយមកក៏ចូលមកមើលបានដឹងថាអូបាននេះហើយបងប្អូនអរគ្នាដែលពីមុនមកខ្ញុំធ្លាប់ឮបងប្អូនរបស់យើងគាត់ល្បីបាទតកតងទៅនឹងកណ្ដុលឆ្អើឬក៏ភាសាសាមញ្ញយើងហៅថាកដោឆ្អើកដោឆ្អើដោយបងប្អូនបានដឹងហើយថាកដុលស្រែមិនមែនដូចកដុលនៅភ្នំពេញកដុលរត់តាមលូកដុលរុកធុងសំរាមដូចអីនៅរាជធានីភ្នំពេញឬក៏នៅតាមទីប្រជុំជនគេហៅថាកដោលូនឹងទេកដោស្រែគឺជាកដោមួយដែលវាស៊ីតែដំណាំដាំដុះរបស់បងប្អូនប្រជាពលរដ្ឋនៅតាមស្រែចំការស៊ីពោតស៊ីស្រូវស៊ីសដែកអីចឹងបងប្អូនអរគ្នាអញ្ចឹងអ្នកបាត់ដំបងតំបន់នេះជំរាបជូនថាពេញនិយមជាងគេគឺអាហារកណ្ដុលឆ្អើអញ្ចឹងកដោឆ្អើនេះមិនមែនត្រឹមតែជាអាហារដែលពេញនិយមសម្រាប់បងប្អូនហូបតាមលក្ខណៈគ្រួសារទេគឺលក្ខណៈលក់ជាអាជីពតែម្ដងហើយក៏មិនមែនតែអ្នកបាត់ដំបងដែរអ្នកមកពីតំបន់ផ្សេងៗបាទគឺពេញនិយមក៏ដូចជាចង់ភ្លក់រសជាតិកដោឆ្អើនៅបាត់ដំបងដូចគ្នាដែរបងប្អូនចង់ដឹងទេថាកដោឆ្អើនៅបាត់ដំបងពេញនិយមយ៉ាងណារសជាតិឆ្ងាញ់យ៉ាងណាមានលក្ខណៈពិសេសយ៉ាងណាខ្លះនោះបងប្អូនអញ្ជើញតាមដានទស្សនាជាមួយនឹងរំដួល TV ជាបន្តតោះសូមអញ្ជើញបងប្អូនអរគ្នាមកដល់អែបកាន់តែឈ្ងុយត្មងបងប្អូនអរគ្នានេះអូយតំណងនោះស្រក់ខ្លាញ់ឆៅឆៅនៅលើលងើកភ្លើងតំណងមែនទែនតែជំរាបសួរបងស្រីបាទតែមិញប្រងលើកតាបៀតនេះវាយខ្ញុំឯងអរគុណច្រើនណាស់បងស្រីខ្ញុំមកពីខាងរំដួល TV ធ្លាប់មើលរំដួល TV ឯងបងធ្លាប់ធ្លាប់ឯងស្គាល់មុខខ្ញុំអត់ស្គាល់អេស្គាល់ឥឡូវថ្ងៃនេះបានមកជួបផ្ទាល់ហើយប៉ុន្តែអ្វីដែលចាប់អារម្មណ៍មិញនេះបងអើយធ្វើដំណើរតាមបដោតផ្លូវជាតិលេខ5មកឈ្ងុយហ្មងមិនបងខ្ញុំអត់ចាប់អារម្មណ៍ទេស្អីគេក្ហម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 ស្រាប់តែលាក់កញ្ចក់ឡានមើលអីយ៉ាកដោខ្វៃដែរខ្ញុំហៅថាកដោខ្វៃប៉ុន្តែដល់ពេលសួរបងប្អូនអ្នកតំបន់នេះក៏ថាមិនមែនខ្វៃទេគេហៅកដោឆ្អើពិតមែនទេបងចាចាអានេះគេហៅកដោឆ្អើចឹងមែនបងចាកដោបងប្អូនហើយនេះអានេះអត់តាន់ក្រៀមមែនទេឈុំមើលហាត់មើលឈ្ងុយម្លេះអូយបងប្អូនឯងឈ្ងុយហើយទំនងទៀតឥឡូវនឹងកំពុងស្រក់ខ្លាញ់ឆេវឆេវនៅលើចន្ទើហ្នឹងបងប្អូននេះគឺបងទៅអាងថ្មីមែនទេបងហើយនេះក្រៀមស្រាប់បងណានេះឆ្អើស្រាប់ពីពេលបាយប្រហែលជាកូនសះចេញអូប្រហែលកូនសះចេញកូនសះចេញបងណាម៉ោង11 12នេះឯងបានបងប្អូនអ្នកដែលគាត់ខ្ពើមសັດកដុលអាចថាបងប្អូនឃើញរូបភាពនេះហើយអូយចេញទឹកមាត់ច្រោកច្រោកចេញទឹកមាត់ហ្នឹងមិនមែនចេញទឹកមាត់ឃ្លានទេចេញទឹកមាត់លក្ខណៈថាខ្ពើមរអើមសម្រាប់បងប្អូនគាត់អ្នកអត់ហូបកដុលប៉ុន្តែបើអ្នកធ្លាប់ហូបកដោស្រែវិញគាត់តែឃើញចេះណឹកឃើញអនុសាវរីយ៍កាលនៅស្រែនៅចកានឹងបើសិនជាគាត់ចេញពីស្រុកភូមិគាត់ណឹកឃើញអូអានេះឆាគ្រឿងឆាក្ដៅអីគេគេហៅធ្វើអីគេបងអីងាំងៅហ៎បងបងដែរធ្វើងាំងៅកដោហ៎តែធ្លាប់ថាឆាឬក៏ឆាគ្រឿងអីអត់អញ្ចឹងអត់ដែរងាំងៅកដោញាំកដោហ៎តែអត់ទេអត់ដែរចង់សាកទេបងចង់សាប៉ាន់លឺអត់ដែរអញ្ចឹងលុយរៀងមិនខ្ចីដូចរៀងអញើតដែរចាគ្រាន់តែហូបរៀងក្រៀមក្រៀមចេះបានឆ្ងុយបងប្អូន
ឥឡូវបងប្អូនទស្សនារូបភាពបដាបដាក្លិនឈ្ងុយខ្ញុំស្រូបជូនបងប្អូនបដាបដាអត់ទាន់ដឹងថារសជាតិនឹងឆ្ងាញ់ប៉ុណ្ណាទេប៉ុន្តែខ្ញុំជឿជាក់ថាប្រកបជាមានលក្ខណៈពិសេសហើយដោយសារតែមកដល់កន្លែងនេះគឺពេញនិយមលក្ខណៈកដៅឆ្អើរនឹងច្រើនមែនទែនឥឡូវនេះមុននឹងភ្លក់រសជាតិនៅកដៅឆ្អើរកន្លែងនេះសូមអនុញ្ញាតសួរបងបន្តិចបងស្រីមានឈ្មោះអីដែរខ្ញុំឈ្មោះដានីបងស្រីដានីអាយុប៉ុន្មានទេបង42ទេបងណាបាទមានកូនម៉ានអ្នកហើយ2អរកូន2អ្នកហើយបងប្រុសម៉ានស្រីម៉ានហើយបងស្រី1ប្រុស1ស្រី1ប្រុស1បាទអរគុណណាបងដានីចង់ដឹងថាបងប្រកបមុខរបរជាអ្នកឆ្អើរកដោលក់នៅត្រង់ចំណុចនេះបងធ្វើយូរឆ្នាំហើយនៅយូរហើយប្រហែលជា6ឆ្នាំជាងដល់6ឆ្នាំហើយចាអញ្ចឹងគាត់តែឆ្អើរកដោលក់នោះ6ឆ្នាំជាងហ្នឹងតែកដោនេះឆ្អើរវាមានពេលវេលាផងដូចថាចាប់ដើម2ខែនិយាយទៅវាអត់រហូតទេវាមានពេលអូវាមានតាមរដូវហ៎តាមរដូវអូបងចង់ដឹងថាកដោដែលបងយកមកឆ្អើរនេះជាកដោដែលគេរកបានមកពីណាដែររកតាមបានតាមស្រែកដោនេះកដោស្រែ100% ហ្មងមិនមែនកដោលូណាអត់ទេកដោស្រែ100%ហ្មងកដោស្រែចាអឺបើយើងគិតពីក្រៅផ្ទះក្រៅភូមិបងប្អូនប្រជាពលរដ្ឋទៅប្រហែលជាប្រមាណគីឡូដីបានដល់កន្លែងរកកដោហ្នឹងឆ្ងាយដែរអូនព្រោះអីជួនកាលគាត់រកវាលិចវាលិចនេះឆ្ងាយប្រហែលជាប្រមាណគីឡូបងបើស្មានទៅចេញពីភូមិទៅចេញពីភូមិទៅ6 7គីឡូអីដែរ6 7គីឡូចេញពីភូមិទៅហ៎ចាអ្នកខ្លះគាត់នៅដូចថានៅឆ្ងាយពីភូមិទៅគាត់ចេញតែពីក្រៅផ្ទះប្រហែលជាម្ដងទី2ស្រែអីចឹងគាត់ដាប់ចាប់ដាំដាក់ដាក់អង្គប់អូនេះកដោនេះកដោដាក់អង្គប់ទេហើយអាធំធំនេះគាត់អាចនឹងដើរបាញ់ជាព្រួយអូអញ្ចឹងអាតូចតូចយើងដាក់អង្គប់អាធំធំយើងដើរយកគ្រាប់ព្រួយបាញ់វានៅលើចុងឈើមែនទេបងវាដីហ្នឹងណាអូវានៅដីរត់ដីហ្នឹងឯងដីទេអូហើយបងនេះកដោដែលបងរកដោយខ្លួនឯងក្នុងគ្រួសារបងឬក៏បងទិញគេមកដែរចាមកវគ្គមុនគ្រួសារខ្ញុំរកបានខ្លះខ្ញុំទិញគេខ្លះដល់ពេលឥឡូវហ្នឹងដូចថាវាកដោពេកអញ្ចឹងខ្ញុំផ្អាកឲ្យគាត់ឈប់រកហើយខ្ញុំក៏ដាក់មួយហ្នឹងក៏អត់ឆ្ងាយដែរតែបងប្អូនទៀងខាងនេះទេចាគាត់ទៅរកទៅគាត់យកមកលក់ឲ្យបងរកមកគាត់យកមកលើកលក់ឲ្យខ្ញុំមកហើយខ្ញុំចាប់ផ្ដើមឆ្អើរបដាព្រឹកឡើងគឺខ្ញុំដើរអូគាត់លក់ឲ្យបងទាំងរស់ឬក៏កដោមានខ្លះងាប់គាត់លាត់ហើយធ្វើឲ្យជាស្រេចមកដល់ខ្ញុំគ្រាន់តែសម្អាតឲ្យស្អាតអូគាត់ប្រលាត់ឲ្យអីឲ្យចឹងទៅបងយកឲ្យមកស្រេចមកបងយកមកគាត់សម្អាតបន្ថែមទៀតឲ្យចាប់ផ្ដើមប្រឡាក់គ្រឿងអាំងហ៎គ្រឿងអាំងបើតាមមើលទីកដោដូចជាមិនមែនអាំងស្រស់ដោយអត់គ្រឿងទេតំណងដូចមានគ្រឿងមានព្រោះឈ្ងុយលេបទឹកមាត់បងបងដល់គ្នាឈ្ងុយមែនតើណាឈ្ងុយខ្លាំងហ្មងហើយមើលទៅគឺតំណងដែរដោយសារខ្ញុំធ្លាប់ហូបកដលដែរគឺកដលស្រែអញ្ចឹងកដលស្រែនេះវាមិនមែនដូចកដលនៅតាមភ្នំពេញឬក៏នៅតាមទីប្រជុំជនគេហៅកដលលូកដលអីអត់ទេអញ្ចឹងបងអ្នកស្រុកនេះបើសិនជាកដលនៅស្រុកនៅក្នុងភូមិក៏គាត់អត់យកមកលក់ដែរមែនទេបងអត់ទេចុះគេសម្គាល់ហ្មិចបានដឹងថាកដោហ្នឹងកដោលូកដោហ្នឹងកដោស្រែគេសម្គាល់ហ្មិចទេបើតាមខ្ញុំលឺថាកដោលូកដោអីដែលថាធំធំហ្នឹងវាអាចនឹងមានប្រមាត់អានេះខ្ញុំគ្រាន់តែលឺគេថាណាអូនអញ្ចឹងតែបើតាមយើងនេះវាអត់ដែលមានទេហើយមើលនេះស្លាមអីគាត់វាស្អាតអត់មានឃើញមានអីទេចាហើយចុះរូបរាងវាខុសគ្នាហ្មិចឯងបងកដោស្រែកដោលូប៉ិតទៅវាមិនអីខុសគ្នាទេគ្រាន់តែថាបើកដោស្រែគាត់ហើយវាមានរដូវកាលពេលវាចាអញ្ចឹងដឹងថាយើងអាចរកបានកដោស្រែដើម្បីយកមកលក់យកមកឆ្អើយកមកអីហ្នឹងគឺចាប់ពីខែណាដល់ខែណាបើតាមចំណាំដែលថាខ្ញុំធ្លាប់លក់ប្រហែលឆ្នាំមកហ្នឹងចាប្រហែលចាប់ដើមតាពីមុននៅខែ12ចាប់ដើមខែ1គឺចាប់ដើមនេះហើយចាប់ដើមមានខ្លះខ្លះហើយអូគ្រាន់ថាវាអត់តាន់សូវសបោខ្លាំងតែដល់ពេលឥឡូវចាប់ដើមទៅចូលតែខែ2នេះចាប់ដើមមានខ្លាញ់មកឃើញរៀងធាត់ធាត់នេះសិតតែខ្លាញ់ទេអូអាស្រុកឆៅឆៅខ្លាញ់វាបងណាចាអញ្ចឹងបានន័យថាចាប់ដើមចូលដល់ខែ2នេះគឺកដោស្រែនឹងចាប់ដើមមានខ្លាញ់ហើយចាប់ដើមមានខ្លាញ់មកតំណងឆ្ងាញ់ហ្មងមូលហេតុអីបងបានវាចាប់ដើមមានខ្លាញ់ពីខែ2នេះទៅដោយសារតាមស្រែយើងវាស្ងួតទឹកចាស្ងួតទឹកអញ្ចឹងកដោដែលថាវាស្ងួតទឹកអញ្ចឹងវាខ្លាញ់ស្អាតបាទខ្លាញ់ស្អាតបើថានៅតាមស្រែនោះមានទឹកមានអីអញ្ចឹងវាអត់ទាន់មានខ្លាញ់ទេអូវាអត់ទាន់មានខ្លាញ់ទេហើយបងខែណាដែលវាអស់ដែលថាយើងរកកដោមកឆ្អើលេងបាននោះបើសិនជាអ្នករោគាត់នៅរោចេះតែមានតែគ្រាន់ថាតិចតិចដល់ពេលហួសរដូវកាលក៏វាអត់សូវឆ្ងាញ់ដូចយើងពេញរដូវនេះដែរអញ្ចឹងវាមានរដូវកាលឆ្ងាញ់វាទៀតចារដូវកាលឆ្ងាញ់គឺកដោដែលមានខ្លាញ់ទាំងរងើមអញ្ចឹងឆ្ងាញ់ចាពេលដែលធ្លាក់ទឹកមកដូចថាខែ6ខែ7អញ្ចឹងវាមានទឹកតាមស្រែកដោតាមស្រែដែលមានទឹកអញ្ចឹងវាអត់ឆ្ងាញ់ទេអត់សូវឆ្ងាញ់អត់សូវមានអត់ជារសទេដោយសារគាត់វាអត់មានខ្លាញ់អូ
អញ្ចឹងបងប្អូននេះលក្ខណៈពិសេសរបស់សត្វកដុលឥឡូវបើនិយាយកដុលត្រូវតួអសណាបើជាទូទៅបងប្អូនហៅកដោកដោអញ្ចឹងហ្មងទៅបាទឥឡូវខ្ញុំនិយាយកដោកដោអញ្ចឹងហ្មងទៅបាទមិនរឿងហៅអាចៃនាងក្រតទៅទិញកដោគោកដោកឡាតណាបាទអញ្ចឹងកដោដែលមានរសជាតិឆ្ងាញ់បងគាត់បញ្ជាក់ជូនហើយគឺនៅក្នុងអំឡុងខែ2ខែ3ខែ4បាទគឺកដោហ្នឹងមានរសជាតិឆ្ងាញ់តែម្ដងបងហើយក្នុងមួយថ្ងៃបងស្រីអាចលក់កដុលឆ្អើនឹងបានប្រមាណក្បាលដល់ថ្ងៃដល់ថ្ងៃដោយសារជួនកាលឈ្មោះវិញម៉ួយយើងនិយាយលក្ខណៈធម្មតាថាហៅថាម៉ួយបាទចាគាត់យកមកបានលោកមកថាម្នាក់ព្រោះម៉ួយខ្ញុំរងថ្ងៃ3នាក់3នាក់ម្នាក់ជួនកាលអាចមិនទៀងម្នាក់ជួនកាលគាត់អាច4 5គីឡូ4 5គីឡូម្នាក់ទៅហើយលក់តាមតណាតនងហ្នឹងណាថ្ងៃណាបានតិចក៏តាមហ្នឹងអញ្ចឹងបានអត់រាប់ជាក្បាលទេបងលក់ហ្នឹងស្មានថាជាគីឡូវិញមួយថ្ងៃដាច់ប្រហែលជាប្រហែលគីឡូបងបើថាគិតថាទូទៅមួយថ្ងៃប្រហែលជាក្រោមចង់និយាយថា10គីឡូចុះ10គីឡូចាបាទអញ្ចឹងបងលក់មួយថ្ងៃបានប្រហែលជា10គីឡូចង់ដឹងថាមួយក្បាលនេះបងលក់ប្រហែលមួយក្បាលនេះក្បាលនេះ5000ធំនេះ5000ចា៎អូកដោមកអាធំនឹង5000ចា៎មួយ5000ឬក៏ថា6000បើមានធំជាងនេះមួយ6000ចា៎មិនចេះអត់តូចតូចចេះតូចតូចតាមសេរីថាសេរីមានតូចមានធំសេរីណាដែលរៀងតូច1000ដូចជាខាងនេះដែលឆ្អិនហើយនេះ1000អូអាធំហុំប៉ុណ្ណេះមួយ1000រៀលចា៎អូហើយចុះខាងនេះមួយ2000ខាងនេះមួយ2000រៀលអូហើយខាងនេះមាន4000 5000 6000អីចឹងទៅតាមធ្វើហើយចុះបើសំហុំប៉ុណ្នេះនេះពងឈ្ងុយឈ្ងុយនេះមួយម៉ាស់នេះអាហ្នឹងប្រហែលជា2500ទេត្រាំតិចអិនទៅអូអិនទៅវារៀងក្រៀមជាងនេះបងណាអានេះថ្លើមវាមែនទេបងថ្លើមថ្លើមអញ្ចឹងកដោបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាមិនដឹងថាបងប្អូនធ្លាប់ចាប់អារម្មណ៍អត់សត្វកដោគឺជាសត្វមួយប្រភេទដែលអត់មានប្រមាត់ទេខុសពីសត្វផ្សេងផ្សេងចាខ្ញុំអត់ដែរឃើញប្រមាត់កដោផងហ្នឹងហើយខ្ញុំលឺគេថាដែរនេះមកខ្ញុំអ្នកលួខ្ញុំច្នាមមើលដូចជាមិនមានទេតាមស្រែនេះហើយដល់ពេលលឺបងប្អូនមួយចំនួនដែលខ្ញុំលឺលះហៀងៗក៏ថាកដោគេថាកដោតាមលូដូចអូននិយាយមិនអញ្ចឹងណាថាអាចនឹងមានប្រមាត់ដល់ពេលធំធំទៅប៉ុន្តែបើតាមដឹងខ្ញុំធ្លាប់នៅស្រែចកាធ្វើស្រែធ្វើចកាកដោអត់ដែរមានប្រមាត់ទេវាខុសពីសត្វផ្សេងផ្សេងអញ្ចឹងបានកដោគឺឆាប់ពុលវាស៊ីអីមុំមុំគឺវាពុលដោយសារវាអត់មានថងទឹកប្រមាត់ដូចសត្វដីទៀតទេប៉ុន្តែបងខ្ញុំចាប់អារម្មណ៍បន្តិចចាប់អារម្មណ៍ត្រង់ថាអញ្ចេះហេតុអីបានជាកដោដែលបងធ្វើឆ្អើនឹងចាំបាច់ទុកក្បាលវាទៅអីមិនក៏មិនកាត់ក្បាលចឹងទៅអាហ្នឹងមិនដឹងថាមិនដែរដោយសារកាត់ក្បាលទៅវាអត់ស្អាតនៅក្បាលវាស្អាតនៅក្បាលទៅថាមានរូបមានរាងជាកដោចឹងមកអូបើកាត់ក្បាលទៅវាអស់តែងោលហ្នឹងឯងចាកាត់ក្បាលទៅដូចមានអារម្មណ៍ថាឥឡូវយើងកាច់សាកមួយមកណាបាទចាកាច់សាកមួយថានេះឃើញតែត្រាក់មើលអត់ហើយវាអត់ស្អាតអញ្ចឹងភ្ញៀវដែលគាត់មកទិញហូបគាត់តែងតែរកកដោដែលមានក្បាលហ្នឹងដែរជួនកាលអ្នកខ្លះក៏គាត់ថាំងគាត់ឃើញមានក្បាលអញ្ចឹងតែគាត់សុំឲ្យកាត់ចេញអូអ្នកខ្លះគាត់ចង់ទម្រង់ទមូលចេះគាត់ឃើញស្អាតគាត់ឃើញស្អាតគាត់ហូបទាំងក្បាលហ្នឹងទៅគាត់តាមគាត់ទៅជួនកាលគាត់អត់ហូបទេតែគាត់ចង់បានទមូលចេះឃើញស្អាតចុះបងឃើញក្បាលកដោឡូងឡូងអញ្ចឹងអ្នកឃើញអីមិនឃើញអីឃើញក្បាលកដោឡូងឡូងអញ្ចឹងអ្នកឃើញអីអានេះគេហៅក្បាលកដោបាទក្បាលកដុលអើយបងប្អូនដល់គ្នានេះដល់ទំនងមែនទែនប៉ុន្តែកដោនេះយើងប្រឡាត់ស្បែកហើយហើយមែនទេបងប្រឡាត់ហើយអត់អាចឆ្អើវាទាំងស្បែកបានទេណោះអត់ទេអញ្ចឹងបើមួយថ្ងៃបងលក់បានប្រហែលជា10គីឡូចង់ដឹងថាអាធំធំចាដូចអាធំធំអញ្ចឹងប្រហែលក្បាល1គីឡូអានេះបើសិនជាធំនៅស្រស់អញ្ចឹងណាបាទប្រហែលជាមួយនេះវារត់ចូល4ខាំហើយអញ្ចឹងក្នុង1គីឡូវាអត់បាន3ក្បាលទេ2ក្បាលអីចឹងទៅអត់ទៅមួយទៀតទៅ1គីឡូទៅហ្នឹងហើយវាអត់ស្មើគ្នាទេវាអត់ស្មើគ្នាបងតើកដោវាមានប្រមាណប្រភេទចង់ដឹងថាពេលដែលបងយកមកឆ្អើលក់ហ្នឹងវាមានហៅថាកដោអីកដោអីវាមានប្រភេទរបស់វាខ្ញុំនិយាយទៅកដោដឹងស្គាល់តែអាធំជីកដោប្រែងអូអាធំធំចេះគេហៅកដោប្រែងចាហើយអាតូចតូចចេះគេហៅកដោបកង់អត់តូចកដោបកង់ចានេះនេះនេះរបៀបតូចតូចចេះកដោបកង់បាទកដោបកង់ហើយចុះដល់ពេលអាធុនកដាលធុនកដាលហ្នឹងបើសិនជាប្រែងក្បាលវាធំនេះអាធំចេះសេរីប្រែងអញ្ចឹងណាអានេះសេរីកដោប្រែងចាបាទអានេះកដោបកង់បកង់ប៉ាន់ចំណាំចេះពេលកដោបកង់គឺក្បាលវាតូចចង់វាធំប៉ុណ្ណាក៏ក្បាលតូចដែរតែកដោប្រែងចុងកាលមានតូចតែក្បាលធំអូកដោប្រែងតួវានៅតូចប៉ុន្តែក្បាលវាធំធំប៉ុន្តែដល់ពេលអាកដោបកង់មានប៉ុណ្ណាក៏ក្បាលតូចដែរប៉ិនក៏ដូចថាវាអត់ធំលើសពីត្រង់ត្រីបាទទោះតែប៉ិននេះក៏ក្បាលវានៅតែតូចដែរប៉ុន្តែដល់ពេលនិយាយជាប់ជាប់មាត់និយាយច្រើនតិចកដោកដោកដោចេះច្រឡំហើយចាំយើងចាំបាច់ទុកកតុយវាធ្វើអីបងនេះ
អានេះកាលណាស្ងាត់ពេកក៏អត់ស្អាតអត់ស្អាតពេកក៏អត់ស្អាតទេណាយើងត្រូវបលាត់បោកទាំងកតុយបោកទាំងអីចឹងទៅតាមពិតទៅភ្ញៀវដែលគាត់យកមកឲ្យខ្ញុំលើកយកមកគាត់ជុំកាគាត់មកទាំងវែងដល់ពេលមកដល់ខ្ញុំច្រាប់ពាក់ច្រាប់ខ្លះចឹងទៅបងចាំមុននឹងបងយកមកអាំងនេះបងត្រូវធ្វើអីគេខ្លះបើសិនអានេះទម្លាប់របស់ខ្ញុំបាទដែលខ្ញុំថាលក់ដូររាល់ថ្ងៃជាប្រចាំគឺខ្ញុំត្រូវការអនាម័យអូអនាម័យអនាម័យហើយបន្ទាប់មកគឺមកដល់គឺខ្ញុំសម្អាតសម្អាតចាសម្អាតឲ្យស្អាតហើយលាងពីទឹកហើយរបស់ធម្មតាបើសិនជាខ្ញុំឆ្អើរច្រើនអានឹងដូចថា5គីឡូឬ10គីឡូអញ្ចឹងអានឹងខ្ញុំដាក់មកខ្ញុំឆ្អើរទាំងអស់តែបើសិនជាខ្ញុំឆ្អើរប្រដៅប្រដៅដូចរាល់ថ្ងៃនេះក្នុងមួយចទៀសតូចនេះបានតែ4គីឡូជាងទេចានៅម៉ានគឺខ្ញុំញាត់ធុងក្លាសេភ្លាមភ្លាមគឺញាត់ទុកឲ្យហើមសាច់ទេកាលណាហើមសាច់វាព្រោះអាសាច់អស់ហ្នឹងវាលះបាក់សាច់អូវាប្រែខៀវបាទអាយអាយយើងត្រូវប្រឡាក់គ្រឿងអីទេបងប្រឡាក់គ្រឿងបើខ្លាញ់លូទៅថាបងប្អូនផ្សេងផ្សេងគាត់បដឹងថាប្រឡាក់គ្រឿងអីខ្លះបើសម្រាប់ខ្ញុំខ្ញុំប្រឡាក់លក្ខណៈធម្មតាមានអីមានអំបិលម្ទេសយើងអំបិលម្ទេសយើងប្រឡាក់ជាមួយអីស្ករប៊ីចេងតិចតួចអីចឹងទៅស្ករតិចតួចត្រាឡែមឡែមចឹងទៅហើយដល់ពេលយើងញ៉ាំគឺយើងមានទឹកជ្រលក់អំបិលទុំអូមានទឹកជ្រលក់ទៀតហ៎ចាអូនេះមានទឹកជ្រលក់មានអីទៀតហ៎ចាមានទឹកជ្រលក់អំបិលទុំអូតំណងផងនេះបងប្អូនអ្នកនេះមើលមូលទឹកជ្រលក់ទៀតចាមូលមានវេអីហ៎បងមានអូនេះបងប្អូនអ្នកនេះអឺបងស្រីក៏អនាម័យក្របក្រិនអីត្រឹមត្រូវវែកក៏ចងថងចងអីអត់ឲ្យហុយដីព្រោះនៅនេះចិត្តផ្លូវអញ្ចឹងបងប្អូនអាចស្ដាប់ទៅលឺសលេងឡានគុកកគុករឿងពិបាកស្ដាប់បន្តិចដោយសារវានៅចិត្តផ្លូវបងប្អូនអ្នកនេះអូយតំណងណាបងប្អូនអើយមកទឹកជ្រលក់ហ៎អឺអែមងឯងគាត់នៅមើលមកទេទឹកចលក់នេះធ្វើខ្លួនឯងដែរបងធ្វើខ្លួនឯងទឹកត្រីអំពិលទុំអូទឹកត្រីអំពិលទុំដល់វាក់ភ្លក់រសជាតិលើប៉ុន្តែសង្ឃសួរបងមួយសំណួរទៀតមូលហេតុអីដែលជំរុញឲ្យបងមកលក់កដោឆ្អើនេះអើយតាមពិតទៅដំបូងខ្ញុំអត់នឹកឃើញថាចង់ប្រកបអាជីវកម្មទេដោយសារកូននៅតូចហើយរវល់នឹងកូនធ្វើបាយកូនរៀនអីអស់ចឹងចឹងដល់ពេលដល់រៀនកូនធំនឹកឃើញតនេហើយនៅគៀនស្នោចានៅគៀនស្នោឃើញតនេក៏ចាតែបដាបដាអង្គឯងអញ្ចឹងណាអញ្ចឹងមុនបងឃើញគេលក់ឃើញអីចឹងទៅចាមុនបងឃើញគេលក់ទេអូតាមពិតនៅតំបន់នេះគេលក់អាកដោឆ្អើហ្នឹងចាប់តាំងពីឆ្នាំណាមកបងពីបរមបរានមកចរូនចតាមកមែនតែឥឡូវនេះដែរទេបើត្រឹមថាពីដំបូងដូចថាដើរលេងទៅឃើញទៅបដុំខាងលើបាត់ត្បងគេមានលក់ខាងភ្នំសំពៅខាងអីអញ្ចឹងទៅដល់ពេលអញ្ចឹងចាំឃើញហ្នឹងស្រុកយើងបើសិនជាលក់អីអស់ចឹងចឹងប្រហែលជាដាច់ចាដល់ពេលហើយក៏ឃើញមានគេគៀនខាងគេលក់ចឹងក៏ចាលបលបមើលគេចឹងណាលបលបទៅលឿនថ្ងៃ10គីឡូអីដែរអើយតំណងណាបងប្អូនអស់គ្នាទៅអត់ទៀងថ្ងៃណាក៏បាន10ថ្ងៃណាក៏ក្រោម10យើងសល់ទៅទូចអីយើងអាចថាបន្តរហូតដល់យប់នេះបានតយប់តអីចឹងទៅប៉ុន្តែអ្នកមកទិញជាអ្នកនៅក្នុងស្រុកក្នុងភូមិឬក៏អ្នកមកពីតំបន់ផ្សេងដែរតំបន់ផ្សេងដែរអូនដោយសារគាត់ឃើញអញ្ចឹងជួនកាលអ្នកឡានអ្នកម៉ូតូពីភ្នំពេញពីអីអីមកអញ្ចឹងទៅអាចមានដែរគាត់ឈប់អញ្ចឹងទៅគាត់ទិញភេសជ្ជៈហើយក៏គាត់ឃើញអញ្ចឹងគាត់បិទខ្ចប់ទៅជូនបងប្អូនគាត់អីចឹងទៅអយកទៅភ្នំពេញយកទៅអីអីចឹងទៅអូយបងប្អូនអរគ្នាតំណងមែនតើនេះសម្រាប់អ្នកដែលធ្លាប់ហូបកដោវិញខ្ញុំជឿជាក់ថាឃើញចេះហើយគឺនឹកឃើញអនុស្សាវរីយ៍ដូចខ្ញុំជម្រាបចឹងកាលពីនៅក្មេងៗធ្លាប់ហូបកដោហូបអីចឹងទៅឆាគ្រឿងឆាក្តៅឬក៏អាំងចៀនអីចលក់ទឹកម្រេចក្រូចឆ្មាអីចឹងទៅបងប្អូនខ្លះគាត់សັບស្វាយទឹកត្រីបានហើយឬក៏បងប្អូនត្រូវការកដោចំហុយលើបាយកដោធ្លាប់ទេបងធ្លាប់ទេអត់អត់ដែរទេព្រោះបងប្អូនខ្លះគាត់ហូបអីកដោអីមកជូកូនម៉ែចំហុយមកជូកូនម៉ែចំហុយអីណាបងហ្នឹងហើយឥឡូវអាចមើលភ្លក់រសជាតិមើលមិនដែរបងប្អូនអរគ្នាឥឡូវមកដងទឹកចលក់ចាគាត់តែឃើញទឹកចលក់នឹងលើទឹកបាត់បាត់ហើយនឹងបងប្អូនអរគ្នានេះអូយតំណងមែនតើប៉ុន្តែបងធ្វើទឹកចលក់តែមួយប្រភេទនេះទេបងណាចាដោយសាររវល់អត់មានពេលធ្វើតាមពិតទឹកចលក់មាន2ធឺបើសម្រាប់ថាខ្ញុំធ្លាប់ធ្វើលក់មានជូរស្វាយទឹកត្រីជូរស្វាយហើយនឹងទឹកត្រីអំពិលទុំបាទអូយតំណងណាបងប្អូនមើលនេះមកទេតំណងមែនតើអឺបងប្អូនណាមែនចេះថាធ្វើលៀបទឹកមាត់ទេប៉ុន្តែនិយាយបដាលៀបទឹកមាត់បដាមែនឈ្ងុយមែនតើមើលឥឡូវសុំផ្លូវនេះបងប្អូនមើលហែកមើលអូអូយយដូចមន់អញ្ចឹងបងណែបាទដូចមន់ស្រែឥឡូវខ្ញុំភ្លួតបន្តិចសិនគាត់លឹបទឹកចលក់ឯងទឹកចលក់ជូរអែមហឹរបាទហឹរសម្រាប់អ្នកចូលចិត្តហឹរគឺត្រូវអាហ្នឹងតើហឹរអញ្ចឹងបងណាចាហឹរបានចាបាទនេះដូចមន់ស្រែអញ្ចឹងសាច់ឆ្ងាញ់មែនទេណាបងប្អូនអឺអ
นี่จีดอ่ะบ้องเนี่ยหูกระดาวได้ไหมบ้านอังลุ่มหูตาง่ายนะบ้องบ้องนั่นดูจีดสักบิดไม่สระไม่สระมองบ้องบ้องนี่กระดาวจะเอาในน้องสระมองอ่ะใส่ใช้บัตรบองบองบองนอกนี้บานทวดหนาฉลองกัดเพลย์จิตเด็กปรามไอ้ไอ้สะพลุรุจิตบาดกระดาวจะเอาในตามกระดาวเพลย์จิตเด็กปรามนี้บ้านให้บุญบองใส่กอดกับพงไตเชอร์อังเชอร์จะเอาใช้มือเตอร์คือตุ่นนองเหม็นเต้นตามบองบ้านโจลเมาเราตกบองใส่เมาพุ่มกี่หายพุ่มพุ่มก้นคล้องคุมไปโต้สกมงใส่ใช้บัตรบองบาบองใส่เมียนชมูบาบองใส่ดันนี่บาบองบองนอกนี้นั่นเองโจมาคุ้มคุ้มหันเลื่อมาบองบองซูรอชมูบองใส่ดันนี่มากระจายกระดาวเนี่ยช่างงั้นเหมือนเต้นนะบองบองนอกนี้ไอ้บานใหญ่ตั้งมุกดอกบอลนี่ก็เราจมโนบานซำรวมสมัยกรมกูซาได้จังรอไงลุ่ตากระดาวจะเอานั่งบองไหนจ้าบานปั้นตาบองอ่ะนั่งยังไอ้ตุ๊กบานมันไงเบอร์สันปั้นตาอย่ามาดาซอลจังบ่ามันดังท่าไม่ปั้นตาเบอร์สันจีอาร์ตุ๊กละหดดอลปรึกษาไอ้ปั้นตายังดักกระดาวเครียมเครียมเจ้าเต้าจ้าดักยังบานบองเนาะบานอ๋อคุณนะบองบองนอกนี้ได้กับพงตามดันทุสนาปีรุ่มดูทีวีบ้านนี้คือเชียร์มุกดอกบอลมวยได้อาจจะโดนจมโนบ้านสำหรับกรมกลัวซ่าให้กับพลายสำหรับบองบองนอกนี้ได้เนี่ยมันทรมหุบกระดอลหรือกับบองบองเนี่ยทรมหุบนักเคยอย่างนุสาวรีนี้ฉลองกัดเลยจิริตรามคอมพลีทสะรู้เชียร์กระดาวชาในขนมไข่บัตรบองอ๋อคุณบองใส่ดันนี่มาแต่บ้านตบบัตรสัมผัสอย่างกบกบายให้กระดาวมีดูจิตงานอ๋อคุณนะบองบองนอกนี้ได้กับพงตามดันทุสนาปีรุ่มดูทีวีมีหน้าใบเด็ดทำไมกรมการเงินนั่งเหมือนต่อใจเหมือนเล็กบ่าวบ่าวหนอกนี้ให้คอมพลีตตามตามตัวสนาคลิปวิดีโอทำไมทำไมปีหลุมดูทีวีเนี่ยตัดได้แค่บัตรมองเชื่อเหมือนต่อติดจุนโตบ่าวบ่าวสกสบายต่างออกนี้ยายทาสลันบ่าวบ่าวต่างออกนี้ออกคุณขณะนี้ขยมนั่งบองใส่ดังนี้สมอกคุณสมจุดเดียบเลียวบายบาย